តជើងមូលដូចនេះប្រើមួយភ្លើងព្រីភ្លើងដែលអលងអលងអញ្ចឹងណាយើងឲ្យយកវាតវាទៅជាមវិញណាអាហ្នឹងប្រើបានគ្រប់ព្រីភ្លើងហើយប្រើបានតាមទីពេទ្យតាមខុនដូពេលដែលធម្មតាព្រីភ្លើងខ្លះវាដោតទៅលងយើងប្រើជើងពីរអញ្ចឹងវាលងអញ្ចឹងយើងប្រើព្រួយព្រីហ្នឹងទៅដោតទៅវាហាប់ណែនដោតជាមួយនឹងជើងអឺ US plug អញ្ចឹងជើងតប៉ែតហើយយើងដោតចូលព្រីហ្នឹងទៅដូចជាព្រីហ្នឹងដោតមួយព្រីភ្លើងនេះវាអលងបើយើងដោតអាហ្នឹងចូលទៅវាអលងអញ្ចឹងយើងប្រើដូចហ្នឹងដោតតដោតតអញ្ចឹងអញ្ចឹងវាមុំវាបញ្ចេញភ្លើងបានតាមជាងតាមអីហ្នឹងព្រីខូចអីយើងវាលងលងហ្នឹងយើងដោតអញ្ចឹងទៅយើងប្រើបានធម្មតាពេលយើងដកចេញវាវាណាយ។